ថ្ងៃនេះយើងរៀនមេរៀនលីមីតយើងសួរថាលីមីតជាអ្វីអញ្ចឹងគ្រូឲ្យឧទាហរណ៍ឧទាហរណ៍គេឲ្យ x ខាត់តរ2ហើយគេមានអនុគមអនុគមគឺតម្លៃ fx ស្មើនឹង 2x + 1អញ្ចឹងគេសួរថា x ខាត់តរ2 x ខាត់តរ2គេសួររកតម្លៃលីមីតហើយយើងសួរថាលីមីតជាអ្វីលីមីតជាអ្វីអញ្ចឹងមុននឹងស្វែងយល់អំពីលីមីតមុននឹងស្វែងយល់អំពីលីមីតគ្រូថាឧបមាបើ x ស្មើនឹង2 x ស្មើនឹង2នេះ x ស្មើនឹង2 x ស្មើនឹង2គឺអាចនឹង x ស្មើនឹង2សួរថា y ឬក៏ fx ពីព្រោះថា fx តម្លៃវាអាស្រ័យទៅនឹង x អញ្ចឹង y ក្តី fx ក្តីស្មើប្រមាណ2គុណនឹង2 4 4ដល់1ស្មើនឹង3នេះតម្លៃ y ក្តីនេះស្មើនឹង3ស្មើនឹង3គឺសេនស្មើនឹង3អានេះគេបោះឲ្យ x អាង ax អានេះអា y ក្តីយ៉ាងគ្រូបញ្ជាក់ម្ដងទៀតកាលណាយើងឲ្យ x ស្មើនឹង2 y ស្មើនឹង3អញ្ចឹងឥឡូវនេះគេសួរថាបើ x ខាត់តរ2មិនមែន x ស្មើនឹង2ទេតើ fx ខាត់តរតម្លៃណាភាពខុសគ្នារវាង x ខាត់តរ2និង x ស្មើនឹង2បើ x ស្មើនឹង2ត្មង x ស្មើនឹង2fx ស្មើនឹង3បាទឥឡូវទីនេះគេថាម៉េចគេថាគេមិនឲ្យ x ស្មើនឹង2ទេ x ខិតត្រូវ2ដោយលៀងណាដោយលៀង 0.1 មានន័យថាម៉េចមានន័យថាម៉េចមានន័យថាអញ្ចេះកាលណា x ខិតត្រូវ2ដោយលៀង 0.1 មានន័យថាx អត់តន់ x នេះអត់តន់អត់វាអាចតូចជាងអីវាអាចតូចជាង2បន្តិចវាអាចតូចជាង2បន្តិចឬក៏វាអាចអីឬវាអាចធំជាង2បន្តិចគ្រូបញ្ជាក់ម្ដងទៀតកាលណា x ខិតត្រូវ2មិនមែនមានន័យ x ស្មើនឹង2 x អាចតូចជាង2បន្តិចឬក៏ x អាចធំជាង2បន្តិចតូចជាងប្រមាណតូចគឺយក2ដកហ្នឹងទៅយក2ដកហ្នឹងទៅអាច 1.9 អីចឹងទៅឬក៏ 2.1 ចឹងទៅនេះវាលើស2បន្តិចខ្វះ2បន្តិចអញ្ចឹងកាលណាគ្រូបញ្ជាក់ម្ដងកាលណា x ខិតតរ2មានន័យថាបើវាលៀងវាគេសួរលៀងម៉េចលៀង 0.1 អញ្ចឹងវាអាចតូចជាង2បន្តិចអាចធំជាង2បន្តិចតូចជាងត្រង់យក2ដកនេះទៅបើធំជាងគឺ2បូកហ្នឹងអញ្ចឹងមានន័យបើយើងសេអញ្ចឹងណា x ខិតតរ2កាលណា x ខិតតរ2នោះយើងមានណាយើងមានថា x ត្រូវតែធំជាងនេះឃើញទេឬក៏តូចជាងនេះមានតែ x នៅចន្លោះនេះ x នៅចន្លោះនេះ x នៅចន្លោះនេះកាលណា x ខិតតរ2យើងសេវិសមភាពនេះ c វិសមភាពនេះ
អញ្ចឹងយើងសួរថាតាបើ x នៅចន្លោះនេះ x ចន្លោះនេះតា y តា y នៅចន្លោះណាឬក៏ fx នៅចន្លោះណាដើម្បីរក fx នៅចន្លោះណានេះគេហៅថារក limit ហ្នឹងរក limit នៃ fx គឺរកអីរក limit នៃ fx កាលណា x នៅចន្លោះនេះគឺរកតម្លៃ fx នេះរក fx នេះនៅចន្លោះណានៅចន្លោះណានេះគឺរបៀបរក limit នៃ fx គឺបើ x នៅចន្លោះនេះតា fx នៅចន្លោះណានេះគឺអញ្ចឹងនិយមនៃបោះ limit គឺបែបនេះឯងអញ្ចឹងឥឡូវដើម្បីរកយើងធ្វើម៉េចដើម្បីរកឥឡូវយើងដឹងថា x នៅចន្លោះនេះ x ចន្លោះនេះយើងចង់ឲ្យរក fx នៅចន្លោះណាអញ្ចឹងឥឡូវយើងចង់បាន fx ឥឡូវវាចង់បាន fx តរកន្លែង fx របស់យើងគឺ 2x ដល់1អញ្ចឹងខ្ញុំបកកើតបាន 2x សិនខ្ញុំគុណនឹង2ខ្ញុំគុណនឹង2ខ្ញុំគុណសងខាងគុណនឹង2អានេះក៏ទៅគុណ2គុណនឹង2វា4គុណទៅគឺប៉ុណ្ណាអានេះគ្រាន់តែ 2x របស់យើងមិនមែន 2x ទេ 2xដក1អញ្ចឹងខ្ញុំដាក់ដក1ទៅអស់ខ្ញុំដក1ដក1ទៅ3ដក1 4ដក1ទៅ3អញ្ចឹងវាបានប៉ណ្ណេះអញ្ចឹងបានប៉ណ្ណឹងហើយយើងដឹងថាណែនេះស្អីនេះអាហ្នឹងយើងបានបំលែងវាទៅជាតម្លៃនេះ fx ហ្នឹងនេះ fx អញ្ចឹងយើងអាចដាក់សេបានហើយសេថាម៉េច fx នៅចន្លោះហ្នឹងមែន fx នៅចន្លោះហ្នឹងអញ្ចឹង fx នៅចន្លោះហ្នឹងយើងមើលណែ x ខាត់តរ2ណែ x នៅចន្លោះ2ដល់អាហ្នឹងដល់អាល្អៀង2បូកល្អៀងដល់ឥឡូវ fx ណាណា fx នៅចន្លោះហ្នឹងមានន័យថា x fx ហ្នឹងខាត់តរអីខាត់តរ3ដល់ល្អៀង fx ខាត់តរ3ដល់ល្អៀងឃើញទេល្អៀងអញ្ចឹងយើងឃើញថានេះជាល្អៀងហើយនេះជាល្អៀងអីយើងឃើញថាកាលណា x ខាត់តរ2 x ខាត់តរ2 fx ខាត់តរ3កន្លែងនេះបញ្ជាក់ពីអីបញ្ជាក់ពីល្អៀងនេះជាល្អៀងរបស់ x រីឯកន្លែងនេះហៅល្អៀងរបស់អីល្អៀងលំអៀងរបស់ fx លំអៀងធំណាលំអៀងធំណាអញ្ចឹងយើងឃើញថាម៉េចកាលណា x លំអៀង 0.1ណែ y លំអៀងអីលំអៀង 0.2 លំអៀង 0.2 អញ្ចឹងមានន័យថា limit នៃ fx ស្មើនឹង3ដោយលំអៀងប៉ណ្ណឹងដោយលំអៀង 0.2 កាលណា x ខាត់តរ2ដោយលំអៀង 0.1 ណាអញ្ចឹងយើងឃើញតម្លៃ limit របស់វាឃើញលំអៀងក៏ឃើញលំអៀងរបស់ fx ក៏ឃើញអញ្ចឹងគេថាម៉េចវិសមភាពនេះបញ្ជាក់ថាវិសមភាពបញ្ជាក់ថាម៉េចបញ្ជាក់ថា fx ខាត់តរ3ដោយលំអៀងណាដោយលំអៀង 0.2 ដោយលំអៀង 0.2 អញ្ចឹងគេថា fx ខាត់តរ3ដោយលំអៀង 0.2 អញ្ចឹងគេថាណែ fx មានលីមីតស្មើនឹង3fx មានលីមីតស្មើ3កាលណាឯកណា x ខិតរ2អញ្ចឹងនេះជាអត្ថន័យរបស់លីមីតយ៉ាងនេះឯងប៉ុន្តែក្នុងភាសាគណិតវិទ្យានេះគេប្រើនិមិត្តសញ្ញាគេប្រើលីមីតសញ្ញាគេសេកាត់អានេះយើងថាកាលណា fx មានលីមីតស្មើនឹង3កាលណា x ខិតរ2ហ្នឹងគេសេ
គេសេនិមិត្តសញ្ញានេះនិមិត្តសញ្ញាថាម៉េចលីមីតនៃ fx ស្មើនឹង3កាលណា x ឋិតទៅរក2នេះជានិមិត្តសញ្ញារបស់លីមីតគេសេកាត់សរសេរប្រភេទនេះវាជំនួសភាសានេះវាជំនួសអត្ថបទនេះអត្ថបទមកឃ្លានេះមកឃ្លានេះវែងណាស់តែបើយើងសរសេរជានិមិត្តសញ្ញាកណិតជាគឺថាងាយណាស់គឺថាងាយណាស់អញ្ចឹងជាទូទៅមិញខ្ញុំថា x ខាត់រ៉ូ2ឥឡូវជាទូទៅងាយក្រោយ x ខាត់រ៉ូ x0 fx ខាត់រ៉ូ l fx ខាត់រ៉ូ l ឃើញទេមិញយើងនិយាយពី x ខាត់រ៉ូ2 fx ខាត់រ៉ូ3ឥឡូវយើងនិយាយទូទៅបើអសម្ដងបើអសអញ្ចឹងលីមីតយ៉ាងម៉េចយើងសេលីមីតដែរឃើញទេលីមីតវាលីមីតនេះជាលីមីតទូទៅណាលីមីតរបស់ fx ស្មើនឹង l កាណា fx កាណា x ខាត់ទៅរ x0ជាកម្លាំងណាមួយអញ្ចឹងគ្រូបញ្ជាក់សរុបសេចក្តីមកដែលហៅថាលីមីតគឺមិនមែនថាលីមីតនេះគឺថាមិនមែនចំតម្លៃ fx មិនចំពោះ x ស្មើនឹង2នេះគឺថា x ខាត់ទៅរ2 fx ខាត់ទៅរ3ហើយគេខ្លះនេះគេបញ្ជាក់ថាបើវាល្អៀង fx ល្អៀង 0.1 ហើយបើ x មានល្អៀង 0.1 នោះ fx មានល្អៀង 0.2 limit ច្រោះប្រចាំងឲ្យយើងដឹងថាបើ x ល្អៀងប្រមាណ fx ល្អៀងប្រមាណវា copy x ស្មើនឹង2 fx ស្មើនឹង3គឺអត់មានឃើញល្អៀងទេបើ limit យើងឃើញលំអៀង x លំអៀងប្រមាណfx លំអៀងប្រមាណយើងឃើញលីមីតបញ្ជាក់ពីលំអៀងយ៉ាងច្បាស់លាស់អញ្ចឹងឥឡូវគេថាម៉េចឥឡូវយើងចង់បកស្រាយបកស្រាយវិសមភាពបកស្រាយម៉េចខ្ញុំចង់បកស្រាយជាទូទៅបកស្រាយជាទូទៅគេថាបើកាលណា x ខាត់តរ x ខាត់តរ x អី x ខាត់តរ x0 ខាត់តរ x0 fx ខាត់តរ fx ខាត់តរ l fx ខាត់តរ l នោះគេបកស្រាយអញ្ចេះបកស្រាយបើ x ខាត់តរ x0 គេសរសេរវិសមភាពដែលវិសមភាពនេះអា delta នេះ delta ស្អី delta នេះគឺជាអីគឺជាលំអៀង delta នេះជាលំអៀងរបស់ x ហើយវិសមភាពនេះបញ្ជាក់ថាម៉េចវិសមភាពបញ្ជាក់ថា fx ខាត់ទៅអីខាត់ទៅ l ខាត់ទៅ l អញ្ចឹងអានេះជាអី epsilon នេះជាលំអៀងរបស់ fx អញ្ចឹងlimit នេះ limit កណ្ណា x ខាត់រ l x0 fx ខាត់ l ហ្នឹងគេអាចសរសេរជាវិសមភាពវិសមភាពនេះបានបញ្ជាក់មិនត្រឹមតែតម្លៃ limit ទេថែមទាំងបញ្ជាក់ពីអីលំអៀងរបស់វាទៀតផងអញ្ចឹងប៉ុន្តែក្នុងការគណនា limit ក្នុងការគណនា limit គេមិនចង់ប្រើវិសមភាពនេះតទៅមុខនេះយើងអាចគណនាដោយខ្លីគណនាយ៉ាងម៉េចគណនាថាចេះរ៉ូលីមីតវាស្មើនឹង
រូលីមីតវាស្មើនឹង x ខិតទៅរក2យើងដាក់2គុណនឹង2ឃើញហ្មងយើងឃើញ3យើងគណនាអញ្ចឹងហ្មងពីរូលីមីតគណនាអញ្ចឹងអោមួយទៀតយើងអាចគណនាកាលណាលីមីតនេះ x ខិតទៅ1យើងគណនាដោះហាក់ដូចជាចំនួនតម្លៃអញ្ចឹងចំនួនហ្នឹងឃើញហ្មងឃើញដក1អញ្ចឹងណាឃើញដក1អោយើងឃើញទៀតគណនាលីមីត x ខិតទៅ0 0ដូចជាចំនួនតម្លៃអញ្ចឹងដូចជាចំនួនតម្លៃអញ្ចឹងចឹងស្មើនឹងលីមីតនេះស្មើនឹង3អញ្ចឹងយើងគណនាអញ្ចឹងសួរថាកាលណាយើងគណនាអញ្ចឹងគឺឃើញតម្លៃលីមីតប៉ុន្តែយើងគណនាដោយខ្លីអញ្ចឹងអត់ប្រើវិសមភាពអញ្ចឹងយើងអត់បានឆ្លោះប្រចាំងអត់បានឆ្លោះប្រចាំងអត់ឃើញលំអៀងទេអត់ឃើញលំអៀងទេអានេះឃើញលំអៀងនេះបើ x ខិតទៅរក x 0មែនបើវាលំអៀង delta យើងឃើញ l នឹងលំអៀងប្រហែលណា fx នេះលំអៀងប្រហែលយើងឃើញលំអៀងអានេះអត់ឃើញលំអៀងនេះគ្រាន់តែឃើញតម្លៃលីមីត